ជាសូមជម្រាបសួរពុកម៉ែបងប្អូននៅទស្សនិកជនទាំងអស់ថ្ងៃនេះដែរយើងមកមើលពីក្បួនទស្សន៍ទាយហោរាសាស្ត្រប្រចាំថ្ងៃរបស់លោកគ្រូចិនសាចាក់ដេតទាយឆុត 100% ផងដែរអំពីឆ្នាំទាំង12សូមជូនហោរាសាស្ត្រត្រូវនឹងថ្ងៃសៅរ៍ទី11ខែមករាឆ្នាំ2020នេះផងដែរហើយដូចនេះដើម្បីឲ្យការទស្សន៍ទាយនេះកាន់តែឆុត 100% សូមបងប្អូនកុំភ្លេចធ្វើការបួងសួងខមមិនពាក្យសាធុសាធុចំនួន3ដងទៅលើឆ្នាំរបស់ខ្លួនលោកលោកអ្នកនឹងទទួលបានពរជ័យទទួលបានលាភសំណាងទទួលបានលុយកាក់ទទួលបានមាសប្រាក់លុយកាក់ចូលផ្ទះសុខសុធភាពជារៀងរាល់ថ្ងៃជាពិសេសគឺប្រាថ្នាអ្វីតែងតែបានសម្រេចជាក់ជាពំខានសូមបងប្អូនចុចប៊ូតុង Like និង Subscribe ដើម្បីទទួលបាននូវព័ត៌មានថ្មីៗអំពីហោរាសាស្ត្រជំនឿហោរាសាស្ត្រជាប្រចាំថ្ងៃផងដែរចាកុំអោយបងប្អូនរងចាំយូរគឺយើងចាប់ផ្ដើមចូលនៅឆ្នាំជាដំបូងគេនោះគឺជាឆ្នាំជូតសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំជូតពងទេវតាប្រុសធីតឹករាសីថ្ងៃនេះគឺខួរត្រដែតនៅថ្ងៃនេះផ្ដល់ផលល្អចាសម្រាប់ទំនាក់ទំនងការងារឬក៏រៀបចំពិធីអ្វីមួយផងដែរចំពោះអ្នកប្រកបមុខរបររកស៊ីជួយដូរបើលោកអ្នកចង់បើកហាងថ្មីឬក៏ផ្លាស់ប្ដូរមុខរបរថ្មីជាឱកាសប្រពៃមួយផងដែរព្រោះអាចមានចាកការជឿនលឿនក្រនគួសមការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីចាខ្វាក់សែងសានទាំងពេលទៅទាំងពេលត្រឡប់មកវិញរីឯសម្បត្តិភាពស្នេហាប្រុសស្រីក៏មានតែភាពស្រស់ស្រាយនិងផ្អែមល្ហែមគួរជាទីកក់ក្ដៅផងដែរសម្រាប់អ្នកដែលកើតនៅឆ្នាំជូតនេះយើងមកនៅឆ្នាំជាបន្តទៀតនោះគឺជាឆ្នាំឆ្លូវសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំឆ្លូវពងមនុស្សប្រុសធីតីរាសីថ្ងៃនេះគឺខ្ពួរត្រដែតនៅថ្ងៃនេះមានជោគវាសិរីសុស្ដីហើយបើទោះបីធ្វើអ្វីក៏តោងតែចាស់មានការរីកលូតលាស់និងមានភាពជោគជ័យគួរសពផងដែរសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានការចាស់ច្រណែនគ្នាច្រើននិងចាស់ពិសេសហ្នឹងគឺមានការប្រទាំងប្រទើជាមួយនឹងមានមុខរបរដូចគ្នាហេតុដូចនេះក៏បីមានការបាក់ចិត្តឲ្យទូលាយបន្តិចទៅគ្មានរឿងរ៉ាវច្របុកច្របល់កើតមានឡើងការធ្វើដំណើរទីចិត្តទីឆ្ងាយចាស់ជួបតែភាពសុខដុមទាំងពេលទៅទាំងពេលត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងផ្អែមល្ហែមចំពោះគ្នាជាប្រប្រិយផងសម្រាប់អ្នកដែលកើតនៅឆ្នាំឆ្លូវនេះយើងមើលនៅឆ្នាំជាបន្តទៀតនោះគឺជាឆ្នាំខាលសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំខាលពងយក្សស្រីធាតឈើរាសីថ្ងៃនេះគឺល្អជាមធ្យមនៅថ្ងៃនេះយីអូនរបស់លោកអ្នកចាស់មិនគប់ប្រសាទទេចូលប្រយ័ត្នអារម្មណ៍មួម៉ៅក្តៅក្រហាយមិនដឹងមុខក្រោយនាំកើតជារឿងតូចរឿងធំណាមួយគេចោមរោបស្អប់បង្កប់ចេះឥទ្ធិពលអាក្រក់រោគនឹងស្មានមិនដល់ក្រៅពីនេះការប្រកបការងាររបស់លោកអ្នកអាចជួបរឿងចន្លោះកើតមានឡើងដូច្នេះក៏បីមានការប្រយ័ត្នប្រយែងហើយបើចេះធ្វើគោធ្វើខ្លងខ្លាទៅជាប្របីណាសម្រាប់អ្នកប្រកបមុខរបររោគស៊ីជួយដូរជួយពីទីចិត្តឆ្ងាយចាស់លៀបធំលៀបតូចហ្នឹងគឺច្រើនតែបោលហួសពិសេសឲ្យប្រយ័ត្នគ្រោះចាញ់បោកគេតែម្ដងរីឯសេចក្តីស្នេហាប្រុសស្រីគឺមានការបច្ច័យបច្ចាននិងមើលផ្លូវអាក្រក់ចំពោះគ្នាច្រើនផងដែរសម្រាប់អ្នកដែលកើតនៅឆ្នាំខាលនេះយើងមើលនៅឆ្នាំជាបន្តទៀតនោះគឺជាឆ្នាំថោះសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំថោះពងមនុស្សស្រីធាតឈើរាសីថ្ងៃនេះគឺស្រុតចោលនៅថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកចាស់មិនល្អប្រសើរដដែលទេហេតុនេះទ
ទោះបីធ្វើអ្វីក៏បីមានការប្រយ័ត្នប្រយែងទៅចាប់ពុំមានបញ្ហាចោតមានឡើងចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរនៅថ្ងៃនេះដែរមិនថាជួយពីទីជិតឆ្ងាយតែអាចហុចផលផ្លែផ្កាមកវិញក្រនជាទីកក់ក្ដៅតែយ៉ាងណាចូលប្រយ័ត្នក្រុមមនុស្សបោករំិតបង្កចន្លោះណាមួយកើតមានឡើងការធ្វើដំណើរជិតឆ្ងាយចាជួបតែបញ្ហាប្រទាំងប្រទេសច្រើនក៏បីធ្វើការប្រយ័ត្នប្រយែងចំពោះបញ្ហាសេចក្តីស្នេហាកំឡងក្រមុំក៏មានការជឿនលឿនតិចតួចតែការថយក្រោយនឹងគឺមានច្រើនផងដែរសម្រាប់អ្នកដែលកើតនៅឆ្នាំថោះនេះយើងមើលនៅឆ្នាំជាបន្តទៀតនោះគឺជាឆ្នាំរោងសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំរោងចាប់ពងទេវតាប្រុសធាតមាសរាសីថ្ងៃនេះគឺខ្ពស់ត្រដែតនៅថ្ងៃនេះមានជោគមានសិរីសួស្តីហើយបើទោះបីជាធ្វើអ្វីក៏ដោយតែមានការរីកដូតលាស់និងមានភាពជោគជ័យគួរសមផងដែរសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញគឺមានការចាប្រជែងគ្នាច្រើននិងពិសេសនោះគឺមានការចាប់ប្រទាំងប្រទើជាមួយនឹងអ្នកមានមុខរបរដូចគ្នាហើយដូចនេះក៏បីមានការបើកចិត្តឲ្យទូលំទូលាយបន្តិចទើបគ្មានរឿងរ៉ាវច្របូកច្របល់កើតឡើងការធ្វើដំណើរជិតឆ្ងាយចាជួបតែសេចក្តីចាសុខសែនសានទាំងពេលទៅទាំងពេលត្រឡប់មកវិញរីឯបញ្ហាចាសេចក្តីស្នេហាកំឡោះក្រមុំគឺមានការជឿនលឿនទៅមុខនិងផ្អែមល្ហែមចំពោះគ្នាប្របីផងដែរសម្រាប់អ្នកដែលកើតនៅឆ្នាំរោងនេះយើងមើលនៅឆ្នាំជីបន្តទៀតនោះចាគឺជាឆ្នាំម្សាញ់សម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំម្សាញ់ពុកមនុស្សប្រុសធាតភ្លើងរាសីថ្ងៃនេះគឺស្រុតចុះនៅថ្ងៃនេះដោយសារតែដួលរាសីធ្លាក់ស្រុតចុះដូចនេះហើយបើចង់ធ្វើអ្វីមួយក៏តង់តែងចាប់ប្រយ័ត្នប្រយែងបន្តិចទៅបញ្ហាអាក្រក់មិនអាចចូលមកដល់សម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរដោយសារតែថ្ងៃនេះយាយអូនកំពុងដាក់ស្រាប់លេះហើយធ្វើឲ្យមានក្រុមមនុស្សតាមឈ្នានេះនិងព្យាបាលជាយីច្រើនដូច្នេះត្រូវរក្សាភាពស្ងប់ស្ងាត់ទើបជៀសផុតទៅនោះវិវាទទាំងពូទៅរួចរីឯចាស់សពតស្នេហាកំឡោះក្រមុំពោះម៉ាយមីម៉ាយក្តីក៏មានការកាត់ផ្លូវអាក្រក់ចំពោះគ្នាច្រើនធ្វើឲ្យរកាមរកោអត់ស្រូវសួរចិត្តនោះឡើយសម្រាប់អ្នកដែលកើតនៅឆ្នាំម្សាញ់នេះយ៉ាងមើលនៅឆ្នាំជាបន្តទៀតនោះគឺជាឆ្នាំមូមីសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំមូមីចាស់ពងទេវតាស្រីធាតភ្លើងរាសីថ្ងៃនេះគឺល្អជាមធ្យមនៅថ្ងៃនេះលោកអ្នកអាចទទួលរងនូវផលប៉ះទង្គិចនិងមានរឿងរ៉ាវយឺយីមួយចំនួនត្រូវឆ្លងកាត់ផងដែរដូចនេះទោះបីធ្វើអ្វីតង់តែងចាំមានការអត់ធ្មត់បន្តិចទើបมันមានបញ្ហាមិនល្អណាមួយឈានចូលមកកើតសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរបើទោះបីជាលោកអ្នកចាចេញធ្វើដំណើរពីទីជិតទីឆ្ងាយมันខុសអ្វីទេព្រោះផលជាផ្លែផ្កាទទួលបានមកគឺមានការរីករូតលាស់ជាសន្សឹមសន្សឹមក្រនបំពងបំពេញផងដែររីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំកំដាហើពីវាពីការឬក៏ប្រពត្តស្នេហាភ្លើភ្លើនប្រយ័ត្នជប់ទៅរឿងសួយកើតជារឿងធំគ្មានអ្នកណាជួយស្រោចស្រង់រួចបានសម្រាប់អ្នកដែលកើតនៅឆ្នាំមូមីនេះយ៉ាងមើលនៅចាស់ឆ្នាំជីបន្តទៀតនោះគឺជាឆ្នាំមូមេសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំមូមេពងទេវតាស្រីធាតមាសរាសីថ្ងៃនេះគឺស្រុតចោលនៅថ្ងៃនេះចាំមិនផ្ដល់ផលល្អសម្រាប់លោកអ្នកប្រកបកិច្ចការងារណាដែលសំខាន់ពេកនោះឡើយពីព្រោះថាផលអាក្រក់នោះឃើញថាងាយកើតមានឡើងចំពោះមុខផងដែរសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរទោះលោកអ្នកចាស់ជួយពីទីជិតឆ្ងាយ
មិនថាផ្លូវគោកឬក៏ផ្លូវទឹកក្តីទូចំណូលមិនច្រើនតែក៏មានជាភាពសុខដុមល្អជាប្រពៃណាស់ការធ្វើដំណើរទីជិតទីឆ្ងាយចាស់ជួបតែភាពសុវត្ថិភាពគួរសមតែពេលចាស់ត្រឡប់មកវិញហ្នឹងគឺក៏បីចាស់បន្ថែមការប្រុងប្រយ័ត្នបន្តិចទៅជាការប្រសើររីឯបញ្ហាសេចក្តីស្នេហាចាស់កំឡោះក្រមុំជួនត្រូវរកជួលរកម្មរកោមិនសូវទៀងទាត់នោះទេសម្រាប់អ្នកដែលកើតនៅឆ្នាំមុំីនេះយើងមើលនៅឆ្នាំជីបន្តទៀតចាឆ្នាំជីបន្តទៀតនោះគឺជាឆ្នាំវកសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំវកពងយៈប្រុសធីដែករិស័យថ្ងៃនេះគឺខ្ពស់ត្រដែតនៅថ្ងៃនេះបើលោកអ្នកចាចង់ធ្វើអ្វីកុំរង់ចាំយូរពីព្រោះថាផលជីផ្លែផ្កាហ្នឹងគឺតែតែហុចបុកវិញជានិចសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរដោយសារតែដួលរិស័យងើបឡើងខ្ពស់ដូចនេះហើយទោះជួញពីទីចិត្តឆ្ងាយលោកអ្នកអាចរកផលកម្រៃហូរចូលមួយមួយក្រាត់បំពងមកពេញផងដែរការធ្វើដំណើរចាឆ្ងាយចិត្តជួបតែសេចក្តីសុខដុមទាំងពេលទៅទាំងពេលត្រឡប់មកវិញរីឯបញ្ហាស្នេហាកំឡោះក្រមុំពោះម៉ាយឬក៏មេម៉ាយក្តីទោះមានការស្មុគស្មាញក្តីបើលោកអ្នកចេះធ្វើការដោះស្រាយតែងជួបផលសម្រាប់ជាក់វិញនឹងជាពុំខានសម្រាប់អ្នកដែលកើតនឹងឆ្នាំវក់នេះយើងមើលនៅឆ្នាំជាបន្តទៀតគឺជាឆ្នាំរកាសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំរកាពងយៈប្រធិដែករិស័យថ្ងៃនេះគឺពួរត្រដែតនៅថ្ងៃនេះការប្រកបការងារមានជឿនការជឿនលឿនចាស់ច្រើនផ្នែកក្នុងនោះមិនថារឿងការងារឬប្រកាសឬក៏រឿងផ្ទាល់ខ្លួននោះឡើយសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញគឺមានភាពរលូនល្អទៅមុខនឹងការរកប្រាក់កម្រៃទៀតសោក៏ក្រាត់បានជាងមុនផងដែរការធ្វើដំណើរជិតឆ្ងាយចាស់ជួបភាពសុខដុមទាំងពេលទៅទាំងពេលត្រឡប់មកវិញរីឯបញ្ហាសម្ព័ន្ធស្នេហាចាស់កំឡោះក្រមុំឬក៏ពោះម៉ាយមីម៉ាយក្តីជួបតែរឿងការយកខុសនិងភាពបច្ចេកបច្ចានច្រើនចូលលុកលុយដូចនេះត្រូវចាស់កាត់បន្ថយការបង្កចំនួនវិវាទចេញពីខ្លួនខ្លះទៅជាការប្រសើរសម្រាប់អ្នកដែលកើតនៅឆ្នាំរកានេះយើងមើលនៅឆ្នាំជាបន្តទៀតនោះគឺជាឆ្នាំចសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំចពងយៈស្រីធីដីរិស័យថ្ងៃនេះគឺខ្ពស់ត្រដែតនៅថ្ងៃនេះបើលោកអ្នកចាំមានការចាប់ចែងកិច្ចការងារចាស់ឬកិច្ចការងារដែលនៅសេសសល់ពីមុនមកតែផ្ដល់ផលល្អនៅពេលក្រោយវិញជាក់ជានិចចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរវិញគឺមានការចម្រើនលូតលាស់ទៅមុខដូច្នេះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរឬក៏បើកធ្វើចំនួនតូចធំបំផុតការធ្វើដំណើរជិតឆ្ងាយចាត់ជួបតែសេចក្តីសុខសែនសានដូចសពមួយដងរីឯបញ្ហាសម្ព័ន្ធស្នេហាប្រុសស្រីគឺមានតែភាពយកចិត្តទុកដាក់និងផ្អែមល្ហែមចំពោះគ្នាជាប្រពៃណាសម្រាប់អ្នកដែលកើតនៅឆ្នាំចនេះយើងមើលឆ្នាំជីបន្តទៀតដែលជាឆ្នាំចុងក្រោយនោះគឺជាឆ្នាំកុលសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំកុលចាប់ពងមនុស្សស្រីធាតទឹករិស័យថ្ងៃនេះគឺស្រុតចោលនៅថ្ងៃនេះចាំមិនផ្ដល់ផលល្អសម្រាប់លោកអ្នកប្រកបកិច្ចការងារណាដែលសំខាន់ពេកឡើយពីព្រោះថាផលជាផ្លែផ្កាគឺអាក្រក់នោះឃើញថាចាស់ងាយនឹងកើតឡើងចំពោះមុខផងដែរសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរទោះបីលោកអ្នកជួយពីទីចិត្តឆ្ងាយមិនថាផ្លូវគោកឬផ្លូវទឹកក្តីទោះចំណូលមិនច្រើនតែក៏មានជាភាពសុខដុមល្អការធ្វើដំណើរពីទីចិត្តឆ្ងាយពេលទៅមានសុវត្ថិភាពគួរសមតែពេលត្រឡប់មកវិញក៏បីជាបន្ថែមការប្រុងប្រយ័ត្នបន្តិចទៅជាការប្រសើររីឯជាបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំ
ជួនត្រូវរងជួនកម្មរកលមិនសូវទៀងទាត់នោះទេសម្រាប់អ្នកដែលកើតនៅឆ្នាំកុលនេះចាចំពោះហរសាចាជាប្រចាំថ្ងៃត្រូវនៅថ្ងៃសៅរ៍ទី11ខែមករាឆ្នាំ2020នេះចាបានបញ្ចប់ត្រឹមនេះសូមបងប្អូនចាកុំភ្លេចធ្វើការបួងសួងខមមិនពាក្យសាធុសាធុចំនួន3ដងទៅលើឆ្នាំរបស់ខ្លួនលើលោកអ្នកនឹងទទួលបានពរជ័យទទួលបានលាភសំណាងទទួលបានមាសប្រាក់ទទួលបានលុយកាក់ចាចូលផ្ទះសន្តិសុខជារៀងរាល់ថ្ងៃជាពិសេសគឺប្រាថ្នាអ្វីតែងតែបានសម្រេចជាជាពុំខានសូមបងប្អូនចុចប៊ូតុង Like និង Subscribe ដើម្បីទទួលបាននូវព័ត៌មានថ្មីៗអំពីហរសាជំនឿហរសាសុខភាពនិងសម្រស់ជាប្រចាំថ្ងៃផងដែរពេលនេះ Channel កាយីរបស់យើងខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅថ្ងៃស្អែកជាបន្តទៀតសូមអរគុណ